មីគោកដែលល្បីថាឆ្ងាញ់នៅផ្សារលើកំពង់សោមបងប្អូនឥឡូវខ្ញុំបានរកឃើញហើយងាយស្រួលទេបងប្អូនគ្រាន់តែចូលពីក្នុងផ្សារលើមកចំណាំកន្លែងអ៊ីលក់ផ្កានេះចាគឺយើងដើរចូលច្រកហ្នឹងមកតាមបន្តិចមកគឺឃើញអ៊ីគាត់លក់ហើយហើយឈ្មោះរបស់គាត់ហ្នឹងគឺអឺមីគៀវចាតាន់ម៉ាន់ចាគឺងាយស្រួលមែនទេនៅមុខហ្នឹងហើយមនុស្សច្រើនណាស់បងប្អូននិយាយរួមយើងកំពុងញ៉ាំបណ្ដើគឺមានអ្នកឈរចាំនៅពីក្រោយយើងបាត់ហើយអានេះខ្ញុំឆ្លៀតថតបានខ្លះខ្លះអញ្ចឹងណាប៉ុន្តែអ្វីដែលខ្ញុំចូលចិត្តជាងគេចាគឺអាប្រទេសនេះបងប្អូនអាមានកពឹសនឹងឆ្ងាញ់អញ្ចឹងបងប្អូនណាដែលគាត់បានទៅលេងកំពង់សោមមកបានចូលផ្សារលើកំពង់សោមអីចាឆ្លៀតចូលទៅញ៉ាំមីគៀវកន្លែងអ៊ីគឺឆ្ងាញ់មែនមើលទៅសាមញ្ញសាមញ្ញធម្មតាហើយប៉ុន្តែរសជាតិគឺអាចទទួលយកបានហើយសម្រាប់បងប្អូនដែលគាត់ចូលចិត្តមីគៀវអីទៅកន្លែងហ្នឹងគឺដឹងតែត្រូវហ្មងយើងអាច add បន្ថែមទៀតបានណាជាមួយនឹងប្រហិតត្រីអីចឹងទៅហើយអានេះខ្ញុំញ៉ាំហើយខ្ញុំឆ្លៀតខ្ចប់យកទៅញ៉ាំនៅកន្លែងដើរលេងទៀតចឹងណាហើយមើលទៅ sweet ដល់ហើយមកទូតជាមួយនឹងអូនចេណាចាជួយដឹកដៃមកទូតដើរលេងក្នុងផ្សារទៀតណាចាអរគុណ។